បាទខ្ញុំបាទសូមគ្រប់ជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទលើកយកនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថា5ហេតុផលដែលគួរតែនៅលីវបាទមកគុណសម្បត្តិទាំង5នៃការនៅលីវបាទតើអ្នកមានអារម្មណ៍ថាពិបាកចិត្តនិងបាទបាក់ទឹកចិត្តដោយសារតែអ្នកនៅលីវដែរឬទេបាទក៏មានអារម្មណ៍ចឹងអីបាទព្រោះវាជាគុណសម្បត្តិជាច្រើនបាទក្នុងការនៅលីវដែលអ្នកគួរតែយល់ដឹងបាទនេះគឺជាការបាទគឺជា5ហេតុផលដែលអ្នកគួរតែនៅលីវបាទទី1អ្នកទទួលបានភាពរីករាយជាមួយនឹងកន្លែងផ្ទាល់ខ្លួនរបស់អ្នកបាទវាជាការប្រឆាំងទៅនឹងអារម្មណ៍ដែលអ្នកទទួលបានពេលអ្នកមានស្នេហាបាទការនៅលីវមានន័យថាអ្នកមានកន្លែងផ្ទាល់ខ្លួនរបស់អ្នកនឹងមិនមានអ្នកណាម្នាក់បាទមករំខានភាពឯកជនរបស់អ្នកបាននោះទេបាទឬអ្នកនឹងបង្ហាញបាទនៅលើមុខរបស់អ្នកថាមានអារម្មណ៍សប្បាយគ្រប់ពេលវេលាបាទអត្ថប្រយោជន៍នៃការនៅលីវគឺជាភាពសាមញ្ញមួយដែលអ្នកគួរតែអនុញ្ញាតឲ្យវានៅបាទវាកន្លងទៅដោយភាពរីករាយបាទទី2អ្នកមិនមានអ្វីទទួលខុសត្រូវនោះទេបាទនៅពេលដែលអ្នកមានស្នេហាអ្នកត្រូវមានទំនួលខុសត្រូវបាទមួយផ្នែកសម្រាប់ធ្វើឲ្យដៃគូរបស់អ្នកមានសុភមង្គលរីករាយភាពក្រៀមក្រំនិងទឹកភ្នែកអ្នកគឺជាផ្លូវចិត្តនិងបញ្ញាស្មារតីបាទកត្តាបកិច្ចដើម្បីផ្ដល់ឲ្យពួកគេនៅជីវិតល្អមួយបាទអត្ថប្រយោជន៍ដ៏ល្អនៃការនៅលីវគឺអ្នកមានសេរីភាពនៃការទទួលខុសត្រូវបែបនេះបាទជីវិតគឺជាភាពសប្បាយរីករាយដោយគ្មានការទទួលខុសត្រូវណាទី3អ្នកមិនត្រូវមានគម្រោងបាទសម្រាប់មនុស្ស2នាក់បាទអ្នកដែលនៅក្នុងទំនាក់ទំនងស្នេហាអាចនឹងពិបាកក្នុងការយកការសម្រេចបាទចិត្តផ្ទាល់ខ្លួនរបស់ពួកគេបាទវាជារឿងធម្មតាបាទដូចជានៅពេលអ្នកចាក់ចេញទៅក្រៅបាទសម្រាប់អាហារពេលល្ងាចមួយឬមានភាពស្មុគស្មាញដូចជាបាទទៅវិស្សមកាលជាដើមអ្នកត្រូវតែមានផែនការបាទសម្រាប់មនុស្ស2នាក់បាទអត្ថប្រយោជន៍នៃការនៅលីវគឺនិយាយថាលាសិនហើយនៃការធ្វើផែនការយ៉ាងល្អិតល្អន់បែបនេះបាទហើយរស់នៅក្នុងជីវិតដ៏សាមញ្ញមួយដូចជាបាក់សៃអញ្ចឹងដែរបាទនៅលីវគឺមានសេរីភាពបាទគ្រប់យ៉ាងមកទី4អ្នកមិនត្រូវគិត2ដងបាទអត់ត្រូវគិត2ដងក្នុងការសន្ទនាជាមួយនរណាម្នាក់បាទដោយលាក់លៀមទំនាក់ទំនងស្នេហាមួយគឺជាការគិតទាំងអស់បាទអំពីសកម្មភាពរបស់អ្នកថាតើអាចប៉ះពាល់សុភមង្គលរបស់ដៃគូរបស់អ្នកដែរឬទេនេះមានន័យថាត្រូវតែគិតបាទមុនពេលដែលអ្នកអនុញ្ញាតឲ្យខ្លួនរបស់អ្នកមានទំនាក់ទំនងឬក៏ការសន្ទនាយ៉ាងសប្បាយជាមួយមនុស្សភេទផ្ទុយគ្នា
បាទអត្ថប្រយោជន៍នៃការនៅលីវគឺមានសេរីភាពបាទក្នុងការធ្វើឲ្យអ្នកដតីមានការចាប់អារម្មណ៍បាទបញ្ញានឹងការសន្ទនាជាមួយបាទមនុស្សភេទផ្ទុយគ្នាបាទដោយមិនមានការព្រួយបារម្ភថាដៃគូរបស់អ្នកនឹងមានអារម្មណ៍មិនល្អអំពីវាបាទ5អ្នកនឹងមានការរំខានពីទូរស័ព្ទបាទតើអ្វីទៅជាការរំខានអារម្មណ៍ប្រសិនបើអ្នកកំពុងមើលភាពយន្តហើយមាននរណាម្នាក់ទូរស័ព្ទបង្ខំឲ្យអ្នកនិយាយជាមួយគេបាទប៉ុន្មាននាទីបាទនោះហើយជាអ្វីដែលអាចកើតឡើងប្រសិនបើអ្នកមានទំនាក់ទំនងស្នេហាបាទអត្ថប្រយោជន៍នៃការនៅលីវគឺអ្នកអាចមិនអើពើឬក៏បាទរវីរវល់ជាមួយនឹងទូរស័ព្ទបាទឬក៏អ្នកមិនមានភាពសោះកក្រោះមកនៅពេលដែលអ្នកមិនមានអារម្មណ៍និយាយទៅកាន់នរណាម្នាក់នេះគឺជាការពិតបាទមិនមែនជាជំរឹះដែលអ្នកមានប្រសិនបើអ្នកមានទំនាក់ទំនងស្នេហាជាមួយនរណាម្នាក់បាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ Like Share និង Subscribe ម្នាក់មួយម្នាក់មួយផងដើម្បីទទួលនៅអត្ថបទព័ត៌មានថ្មីៗជាបន្តទៀតបាទសូមអរគុណសូមជម្រាបលា